យើងមានអានៅពីលើក្បាលមកខ្ញុំសុំនិយាយដល់តាមព្រោះថាចាំឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000អ្នកខ្ញុំអាយ៉ងវៀតណាមប៉ុន្តែគ្មានអ្នកណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែព្រោះម៉េចបើនៅក្រោមអំណាចគេយើងមានតែនៅពីលើក្បាលមកខ្ញុំសុំនិយាយដល់តាមព្រោះថាចាំឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000អ្នកខ្ញុំអាយ៉ងវៀតណាមប៉ុន្តែគ្មានអ្នកណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែព្រោះម៉េចបើនៅក្រោមអំណាចគេយើងមានតែនៅពីលើក្បាលមកខ្ញុំសុំនិយាយដល់តាមព្រោះថាចាំឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង100,000អ្នកខ្ញុំអាយ៉ងវៀតណាមប៉ុន្តែគ្មានអ្នកណាមួយចង់ឲ្យបាត់បង់ទឹកដីទេតែព្រោះម៉េចបើនៅក្រោមអំណាចគេ